សូមជម្រាបជូនបងប្អូនថាបើបានមើលវីដេអូនឹងហើយសូមកុំភ្លេចជួយរកប្រេងកាឡាប្រេងខ្យល់យកមកហិតដើម្បីកុំឲ្យវិលមុខចាពីព្រោះនៅក្នុងវីដេអូហ្នឹងគឺមានឈុតឆាកពិសេសមែនតែនមិនខុសពីរឿងឥណ្ឌានោះទេបងប្អូនប៉ុន្តែមុននឹងឈានចូលដល់ឈុតឆាកពិសេសហ្នឹងចាសូមបងប្អូនកុំភ្លេចជួយចុច like follow នៅក្នុង Facebook page តូចថ្មីរបស់នាងខ្ញុំនឹងផងនាងខ្ញុំអត់ហ៊ានតន់ដាច់ចិត្តដាក់វីដេអូថ្មីល្អហ្នឹងទេចាគឺនាងខ្ញុំដាក់ទៅវីដេអូញ៉ៃហ្នឹងឯងដោយសារនាងខ្ញុំរងចាំ Facebook ដោះស្រាយបញ្ហាភេកធំឲ្យក៏ប៉ុន្តែមើលទៅដូចជាមិនមានសង្ឃឹមនោះទេចាដូច្នេះប្រហែលជាសម្រេចចិត្តដាក់វីដេអូល្អៗនៅក្នុងเพจនេះបើសិនជាបានគ្រប់ follower ប្រហែលជាបងប្អូនមិនសូវជាបានដឹងទេថាเพจធំរបស់នាងខ្ញុំមានបញ្ហាព្រោះបងប្អូនក៏សួរថាហេតុអីបានជានាងខ្ញុំអត់ដែលឃើញផុសវីដេអូចូលនៅក្នុងเพจធំហើយវាក៏មិនមែនជាលើកទី1សម្រាប់នាងខ្ញុំដែរដែលเพจខូចឬក៏เพจមានបញ្ហានោះដូច្នេះហើយបានជានៅក្នុងเพจធំនាងខ្ញុំឧស្សាហ៍ផងរូបឬក៏ជួនកាលនាងខ្ញុំ screenshot comment ដែល quality យកមកបង្ហាញជូនបងប្អូនចាមិនមែននេះខ្ញុំចេះតែនឹកឃើញចង់ផុសនេះផុសនោះអញញ៉ៃក្រៅពីវីដេអូនោះទេចាបងប្អូនចាមកដល់ត្រង់ចំណុចនេះដល់ឈុតឆាកពិសេសនឹងហើយមិនខុសពីរឿងឥណ្ឌាប្រហែលនោះទេបងប្អូនចាចាប់ផ្ដើមទាញប្រេងកាឡាប្រេងខ្យល់យើងមកយកមកហិតទាំងអស់គ្នាកន្លែងនេះពិសេសបងប្អូនជួយផ្អៀងទូរស័ព្ទផងថ្ងៃត្រឡប់មកវិញផងចាបងប្អូនថ្ងៃនេះនេះខ្ញុំអត់បានធ្វើម្ហូបទេនេះខ្ញុំចាប់ផ្ដើមរើផើងរបស់នេះខ្ញុំនឹងមានស្អីខ្លះទៀតអញញ៉ៃពេញទៅនឹងឯងគួបផ្សំនឹងអ្នកថតក៏ពិសេសដែរក៏អូខេបានមកវីដេអូជូនបងប្អូនតែម្ដងទៅនេះកូនស្ពឺណាកូនស្ពឺកូន star fruit ឯងមកបន្ទងថ្ងៃមុនហ្នឹងមិញទិញអាដើមធំមកទៀតអានេះអាពូជផ្អែមទៅកូនវានេះមកស្មានអត់ដោះតាដូចគ្នា star fruit អាហ្នឹងមែនណានេះកូនវាទួយនេះកូនទួយស្មានតាណែអត់ដោះឥឡូវដោះលងលេងអីខំទិញមិញអាធំមួយអត់មកដើមនេះអាទួយចេនេះអានេះពូជផ្អែមល្អមកខ្ជូតនេះទួយបើស្អីគេទួយយ៉ាងខ្ជូតនេះមើលបានដែរមកថែមដីថែមជីចូលអឺសាច់ទឹកខ្ញុំជិះឆ្ងាយទៅមកនេះអត់ដល់មកបានណាចាកន្លែងនេះគឺគាត់នាំឲ្យបងប្អូនមើលដំណាំគាត់ជុំវិញផ្ទះទាំងអស់ហ្នឹងហើយចាបងប្អូនចេញទស្សនាទាំងអស់គ្នាទៅហើយកុំភ្លេចហិតប្រេងកាឡាប្រេងខ្យល់របស់យើងផងមានដើមច្រើនមួយទិញមួយធ្វើអាហ្នឹងគេហៅ the black paper ហ៊ីងងៅហើយហ៊ីងឆក់លើនេះសិនហ៊ីងអើយបាត់តណៃហ៊ីង